សួស្តីបងប្អូនអ្នកអានសូមស្វាគមន៍កម្មកានិកាផ្សាយរបស់នាងខ្ញុំហើយថ្ងៃនេះនាងខ្ញុំសូមណែនាំនូវកម្រងវីដេអូខ្លះៗទាក់ទងនឹងសកម្មភាពរបស់កញ្ញាហ៊ុនច័ន្ទនិរោតជាមួយនឹងសម្ដេចពុកដែលជាចាថ្នាក់ដឹកនាំដ៏កំពូលសម្រាប់ប្រទេសកម្ពុជាផងដែរចង់ដឹងថាតាជួបការជួបសម្ដែងស្នាលនេះក្នុងកម្មវិធីអាយសូមបងប្អូនតាមដានទាំងអស់គ្នា ជាការពី5ម៉ងក៏ឡងផុសទៅកញ្ញាបានបងហោះរូបភាពរបស់ខ្លួនជាមួយនឹងមិត្តសិល្បៈកាងាជាមួយនឹងសម្ដេចពោកហើយបងហោះ caption បែបនេះទេពិធីរំលឹកគូបលើកទី45នៃថ្ងៃបង្កើតកងកម្លាំងប្រដាប់អาวุธសាមគ្គីសង្គ្រោះជាតិកម្ពុជាគោរពអរគុណនឹង ដងកូនបំផតសម្តេចអគ្គសេនាបតីតូចហ៊ុនសាននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាដែលបានលះបង់សាច់ស្រស់ឈាមស្រស់ដើម្បីប្រជាជនកម្ពុជានិងប្រជាកម្ពុជាមានសុខសន្តិភាពរហូតដល់សពថ្ងៃនេះដោយក្តីគោរពបំផតអគុណសន្តិភាព ចាសបងប្អូនទាំងអស់គ្នាខាប់ឈិនទាំងនេះពិតជាធ្វើឲ្យចាសកូនចៅកម្ពុជាមានមោទនភាពក៏ដូចជាមានការកោតសរសើរយ៉ាងខ្លាំងចំពោះសម្ដាច់ចាសមហាសេនាបតីដេចហ៊ុនសែនដែលលើកកម្ពុជាទាំងសាច់ចាសស្រស់គឺដើម្បីពលីជូនជាតិកម្ពុជាផងដែរ widehattphiep ni keu chea ka romleuk khuop 45 nei tngai da kong kamlang pojie avot samakki sangkrus chet kampuchea phong dae hay ni keu chea tlai sanakarakatha roba somnad akkesane padai da choun san dae chea niyuk roat montrey nei pratey kampuchea hay yeung khoeng tha ka top taeng keu mi pka sros saet khlang menten na bongbon thongkhnie hay ko mi wattamean cha អឺលោកជំទាវអឺម៉ាណាតែផងដែរហើយលោកជំទាវក៏គឺជាឋានៈដឹកនាំមួយរូបដែលជាមូលបដល់រជាជុំដល់កញ្ញាហ៊ុនច័ន្ទនិរតក៏ដូចជាអឺសង្គមអ្នកសិល្បៈអឺផ្សេងទៀតដែលនៅក្រោមការកុព្រងរបស់លោកជំទាវផងដែរលោកជំទាវពិតជាមានភាពសប្បាយរីករាយជាមានស្នាមញញឹមអឺខ្លាំងមែនតើ ហើយនេះគឺជាជួបជុំក៏ដូចជាការអឺគោរពភារវកិច្ចចំពោះសម្តេចពុកផងដែរមើលទៅការស្ទៀកពែគឺបានជ្រើសរើសយកនៅសម្បៀបបំពែចែប្រប្រៃនីខ្មែរមើលទៅគួរឲ្យចង់កូនកូនហើយត្រូវស្អាតខ្លាំងមែនទែនពិសេសកញ្ញាហ៊ុនច័ន្ទនិរតបានចែថតរូបជាមួយសម្តេចពុកអឺសម្តេចពុកនៅតែសង្ហានៅតែជាមលបដល់កូនចៅ អឺផងដែរនេះគឺជាការថតរូបជុំគ្រូសាក៏ដូចជាសិល្បៈដែលមានអ្នកស្រីណាអ្នកនាងសុកសមបន្ទៃលោកខែមនុនិងសិល្បៈកោសិល្បៈការវិជាច្រៀងរូបទៀតចា៎នេះខ្ញុំសូមបញ្ចប់វីដេអូត្រង់នេះអរគុណសម្រាប់ការតាមដានរបស់បងប្អូនទាំងអស់គ្នាបើសិនជាចுរចិត្តសូមកុំភ្លេចចុច Subscribe និង Comment ចា៎ អរណារុកនេះខ្ញុំផងអរគុណសមាជិកក្រុមនឹងជ្រាបលាលយជួបអ្នកខ្ញុំនៅវីដេអូក្រោយ